តេស្តីជនជាតិគីទីគ្រុបយងិមកចាប់អារម្មណ៍ជាមួយនឹងបដិមានអន្តរជាតិថ្មីមួយដោយប្រធានាធិបតីបារាំងលោកអេម៉ានុអែលမ៉ាក្រុងនៅថ្ងៃសប្តាហ៍នេះបានប្រកាសកលទោសអំពើភេរវកម្មក្រោយការកាត់ក្បាលគ្រូបង្រៀនម្នាក់នៅជេទីក្រុងប៉ារីស ប្រធានមេតពតីបារាំងលោកអេម៉ូណូយអេម៉ាក្រុងនៅថ្ងៃសុក្រសប្តាហ៍នេះបានចូលទៅចំពោះអង្គការឃីតកម្មដូប្រេផ្សាយបំផុតដែលលោកផ្ទាល់បានចាត់តុកថាជាការវិយប្រហារដោយអង្គការភេរវកម្មបានបណ្ដាលឲ្យគ្រូបង្រៀនម្នាក់ស្លាប់នៅទីក្រុងប៉ារីសហើយដើម្បីដឹកនាំបារាំងក្នុងរូបនេះក៏បានអនុញ្ញាតឲ្យពលរដ្ឋទាំងអស់ចូលជាត្រង់មួយនឹងសនយាធារដ្ឋាភិបាលរបស់លោកនឹងចាត់វិធានការជាបន្តដើម្បីប្រយុទ្ធប្រឆាំងនឹងអង្គការភេរវកម្មនេះបតាមកាលជិមផ្សាយដីសាព័ត៌មានជិនស៊ុនហូនៅប្រតិថ្ងៃសៅរ៍ទី17 មកក្រុងបានថ្លែងប្រាប់អ្នកសាព័ត៌មានបន្តពីដំណើរទស្សនកិច្ចទៅកាន់អនុវិទ្យាល័យមួយនៅក្នុងតំបន់កងហ្វ្លងសងអូនីណែនមួយម៉ោងបន្តពីគ្រូបង្រៀនម្នាក់ត្រូវបានធ្វើខិតខណៈដែលគាត់ពំពង់បង្រៀនសាអំពីសិទ្ធសេរីភាពក្នុងការបញ្ជៃមតិលោកប្រធានាធិបតីបារាំងបានបញ្ជាក់បន្ថែមថាភារកិច្ចដែលបានសម្រាប់គ្រូបង្រៀនរូបនោះដោយសារតែពួកគេចង់បំផុសសាធារណរដ្ឋបំផុសលទ្ធភាពនៃការធ្វើឲ្យមនុស្សចំនួនក្រុយយល់ដឹងអំពីសិទ្ធសេរីភាព ប្រធានិធិបតីរូបនេះបានសងកត់ធ្ងន់ថាក្រមភេរវករនឹងមិនបំបីប្រទេសបារាំងបានឡើយតាមប្រព័ន្ធផ្សព្វផ្សាយក្នុងដំបានបានដឹងថាចុងរងគ្រោះគឺជាគ្រូបំរៀមប្រវត្តិសាអាយុ47ឆ្នាំដែលត្រូវបានកេរីការថាលោកគ្រូរូបនេះបានបញ្ញើគំលូជីវចោព្យាការីមហាម៉ាត់ដោយអ្នកគោរពសាសនាអ៊ីស្លាមចាត់ទុកថាជាការប្រមាថហើយបន្តមករូបគាត់ត្រូវបានសម្រាប់ដឹកកាត់ក្បាលតែម្ដងจนสงสัยដែលបងកករឿងនេះមានអាយុ18ឆ្នាំត្រូវបានប៉ូលីសល្បាតប្រទេសឃើញនៅដំបាននោះជាមួយនឹងកំបិតជាផ តាមសេចក្តី ரிக்க ាជូនដៃដល់រូបនោះបានស្រេចថាប្រជាម្ចាស់អចารย์ណាមុនពេលបើកវិប្រហាប្រព័ន្ធសັບខ្សែខាងលើបានរៀបកាលថាពលិកបានបាញ់សំឡាប់ជូនដៃដល់ក្រោយពីជូននោះបានតដៃនឹងមិនប្រមអោចចាប់ខ្លួន គបបញ្ជាការបិដੰខែសិហារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោក Garrel Damannong បានកត់សម្គាល់ថាហានិភ័យនៃការវាយប្រហារភេរវកម្មនៅក្នុងប្រទេសបារាំងនៅមានកម្រិតខ្ពស់បំផុតដោយសារតែមនុស្សរាប់ចំនួន8132នាក់ត្រូវបានចុះឈ្មោះក្នុងបញ្ជីនៃការប្រមានធ្នាក់ជាតិចម្ពោះភៀបជ្រូននិយមផ្នែកសាសនា